ខ្ញុំបាទ Channel Revisionist សូមជម្រាបសួរបងប្អូននិងរៀបរាប់ពីការដកស្រង់ប្រធានបទអំពីអំបូរខ្មែរមុន Ostroesheric គឺជាប្រធានបទប្រវត្តិសាស្ត្រនិងភាសាសាស្ត្រដ៏សំខាន់និងសម្បូរបែបមួយខាងក្រោមនេះជាការពន្យល់លម្អិតនិងច្បាស់លាស់បំផុតតាមគោលការណ៍នៃវិទ្យាសាស្ត្រនិងភស្តុតាងបុរាណវិទ្យាឯកនិយមន័យនិងទីតាំងភូមិសាស្ត្រអំបូរខ្មែរមុន Mon Khmer គឺជាសាខាធំមួយនៃអំបូរភាសាអូស្ត្រូអាស៊ី Ostroesheric ដែលជាអំបូរភាសាដើមរបស់ប្រជាជន across អាស៊ីអាគ្នេយ៍ដីគោកនិងផ្នែកមួយនៃឥណ្ឌាអ្នកនិយាយភាសាខ្មែរមុនសប្តាហ៍ថ្ងៃនេះរស់នៅក្នុងភាគខាងកើតប្រទេសកម្ពុជាវៀតណាមខាងត្បូងឡាវភាគកណ្ដាលនិងខាងត្បូងនិងភាគសាននៃថៃភាគខាងលិចភូមាមីយ៉ាន់ម៉ានិងភាគខាងជើងនៃប្រទេសម៉ាឡេស៊ីការចែកចេញនៃអំបូរខ្មែរមុនតាមភាសាសាស្ត្រអំបូរនេះមានសាខាជាច្រើនដែលភាសាខ្មែរនិងភាសាមិនគឺជាតំណាងដ៏សំខាន់បំផុតពី1សាខាខ្មែរ Khmer ភាសាខ្មែរ Khmer Cambodian ជាភាសាជាតិរបស់កម្ពុជានិងជាភាសាដែលមានអ្នកនិយាយច្រើនជាងគេនៅក្នុងអំបូរនេះវាត្រូវបានគេស្គាល់ដោយសារប្រព័ន្ធសូរស័ព្ទដ៏ស្មុគស្មាញភញ្ញជួរនិងភាពពេញលេញនៃភាសាដោយគ្មានការផ្លាស់ប្ដូរទម្រង់ពាក្យតាមភេទឬកាលៈទេតែមានពាក្យបញ្ជាក់ដើមប្រយោគឬចុងប្រយោគច្បាស់ភាសាខ្មែរក្រោម Southern Khmer និយាយដោយសហគមន៍ខ្មែរនៅភាគខាងត្បូងវៀតណាមភាសាខ្មែរលើ Northern Khmer និយាយដោយសហគមន៍ខ្មែរនៅតំបន់សាន Aizen របស់ថៃ2សាខាមុន Monic ភាសាមុន Mon ជាភាសាដើមរបស់ជនជាតិមុនដែលរស់នៅភាគខាងក្រោមនៃមីយ៉ាន់ម៉ាភាសានេះមានសារៈសំខាន់ខាងប្រវត្តិសាស្ត្រដោយជាសាជាតិនៃអាណាចក្រធនវតី Dvaravati ដែលផ្សព្វផ្សាយព្រះពុទ្ធសាសនានិងវប្បធម៌ឥណ្ឌាមកកាន់អាស៊ីអាគ្នេយ៍ដីគោក3សាខាដទៃទៀតដែលសំខាន់មានភាសាជាច្រើននៅក្នុងដែនជ្រៅនៃវៀតណាមឡាវនិងថៃសាខាបាណា Banaric ភាសានានារបស់ក្រុមជនជាតិដើមភាគតិចនៅកម្ពុជានិងវៀតណាមភាសាស្តេងម្នងជើសាខាកាទី Kachik ភាសានានារបស់ក្រុមជនជាតិដើមភាគតិចនៅកម្ពុជាឡាវនិងវៀតណាមគួយសូសាខាវៀត Vietic ភាសាវៀតណាមគឺជាតំណាងដ៏សំខាន់បំផុតនៃសាខានេះបង្ហាញថាភាសាវៀតណាមនិងភាសាខ្មែរមានប្រភពដើមរួមគ្នាមកពីអំបូរអូស្ត្រូអាស៊ីដូចគ្នានិងសាខាដទៃទៀតដូចជាភារិកខ្មិចជាដើមប្រវត្តិសាស្ត្រនិងភស្តុតាងបុរាណវិទ្យាការសិក្សាបុរាណវិទ្យានិងភាសាសាស្ត្របូកបញ្ចូលគ្នាបានផ្ដល់រូបភាពអំពីដំណើរវដ្តរបស់អំបូរនេះ1ប្រភពដើម Neolithic Period គេសន្និដ្ឋានថាអ្នកនិយាយភាសាអូស្ត្រូអាស៊ីជាក្រុមដំបូងដែលចាប់ផ្ដើមធ្វើចម្ការដាំស្រូវនិងចិញ្ចឹមសត្វនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដីគោកវប្បធម៌ Hu Abin Hobenyan ប្រហែល10,000 ឆ្នាំមុនគ.ស. ត្រូវបានគេជឿថាមានទំនាក់ទំនងជាមួយដូនតារបស់អ្នកនិយាយភាសាអូស្ត្រូអាស៊ី2យុគសម័យសំរឹទ្ធ Bronze Age និងការរីកចម្រើនជុំវិញឆ្នាំ2000មុនគ.ស. ប្រជាជនអូស្ត្រូអាស៊ីបានចាប់ផ្ដើមធ្វើសំរឹទ្ធនិងបង្កើតសង្គមដែលមានភាពស្មុគស្មាញការរីកចម្រើននៃវប្បធម៌ដងសោននៅវៀតណាមខាងជើងដែលតាក់ទងនឹងអ្នកនិយាយភាសាម៉ាឡេយូផូលីនេស៊ីនិងថៃដែរបានធ្វើអន្តរកម្មយ៉ាងច្រើនជាមួយវប្បធម៌អូស្ត្រូអាស៊ីក្នុងតំបន់3ការកើតឡើងនៃរដ្ឋដំបូង Vietnam និង Chenla នគរភ្នំ Vietnam សតវត្សទី1ទី6នៃគ.ស. ត្រូវបានចាត់ទុកថាជារដ្ឋដំបូងបង្អស់នៅអាស៊ីអាគ្នេយ៍ដីគោកទោះបីជាមានឥទ្ធិពលពីឥណ្ឌាក៏ដោយប្រជាជនមូលដ្ឋាននៃ Phonan គឺជាអ្នកនិយាយភាសាខ្មែរមុនការសិក្សាភាសាសាស្ត្រនិងសិលាចារឹកបង្ហាញថាភាសាខ្មែរបុរាណត្រូវបាននិយាយនៅក្នុងនគរទាំងនេះសិលាចារឹកដែលចាស់ជាងគេបំផុតជាភាសាខ្មែរសិលាចារឹកអាយ៉មមានអាយុកាលពីឆ្នាំ511នៃគ.ស. 4យុគអាណាចក្រខ្មែរនិងអាណាចក្រមនអាណាចក្រខ្មែរអង្គរសតវត្សទី9ទី15តំណាងឲ្យចំណុចកំពូលនៃអំណាចនិងវប្បធម៌របស់អំបូរខ្មែរមុនភាសាខ្មែរបានក្លាយជាភាសារដ្ឋហើយបានផ្សព្វផ្សាយឥទ្ធិពលទៅកាន់តំបន់ជិតខាងអាណាចក្រមុនធនវតីនិងហង្សាវតីជនជាតិមុនបានបង្កើតអាណាចក្រដ៏រុងរឿងនៅក្នុងតំបន់ភូមាភាគខាងក្រោមហើយជាច្រកឆ្លងវប្បធម៌ពីឥណ្ឌាមកកាន់អាស៊ីអាគ្នេយ៍ដីគោកពួកគេមានឥទ្ធិពលយ៉ាងខ្លាំងដល់វប្បធម៌ភូមានិងថៃអក្សរមុនដែលក្លាយជាមូលដ្ឋានគ្រឹះរបស់អក្សរភូមានិងថៃ5ការធ្លាក់ចុះនិងការរួមបញ្ចូលចាប់ពីសតវត្សទី13អំណាចរបស់អ្នកនិយាយភាសាខ្មែរមុនបានចាប់ផ្ដើមធ្លាក់ចុះដោយសារការវាយប្រហារពីប្រជាជនដទៃជាពិសេសក្រុមដែលនិយាយភាសាថៃបានចុះមកពីភាគខាងជើងនិងបង្កើតរដ្ឋសៀមសុខោទ័យអយុធ្យាដែលបានកាត់យកទឹកដីពីអាណាចក្រខ្មែរនិងមុនក្រុមដែលនិយាយភាសាភូមា Bemol បានចុះមកពីភាគខាងជើងនិងកាន់កាប់អាណាចក្រមុន
ជនជាតិមនត្រូវបានរួមបញ្ចូលទៅក្នុងសង្គមភូមាខណៈដែលភាសានិងវប្បធម៌ខ្មែរបានបន្តរស់រានមានជីវិតនៅក្នុងប្រទេសកម្ពុជានិងតំបន់ជុំវិញឯកសារៈសំខាន់និងស្នាដៃអំបូរខ្មែររមុនបានទុកកេរដំណែលដ៏យូរអង្វែងលើវប្បធម៌អាស៊ីអាគ្នេយ៍ការបង្កើតអក្សរមុននឹងខ្មែរគឺជាប្រព័ន្ធអក្សរដំបូងនៅក្នុងតំបន់ហើយបានបម្រើជាគំរូដល់ប្រព័ន្ធអក្សរដទៃទៀតដូចជាថៃនិងឡាវការសាងសង់ប្រាសាទអង្គរវត្តនិងស្ថាបត្យកម្មអង្គរគឺជាស្នាដៃដ៏អស្ចារ្យបំផុតមួយសាសនានិងច្បាប់ការផ្សព្វផ្សាយព្រះពុទ្ធសាសនាថេរវាទនិងច្បាប់ដើមធម្មសាស្ត្រតាមរយៈអាណាចក្រមនកសិកម្មបច្ចេកទេសធ្វើស្រែវាលទំនាបនិងការគ្រប់គ្រងទឹកសេចក្តីសន្និដ្ឋានអំបូរខ្មែររមុនគឺជាផ្នែកដ៏សំខាន់នៃប្រវត្តិសាស្ត្រអាស៊ីអាគ្នេយ៍ពួកគេគឺជាអ្នកដើមភាគតិចដែលបានបង្កើតរដ្ឋដំបូងបង្កើតប្រព័ន្ធអក្សរនិងអភិវឌ្ឍវប្បធម៌សម័យសំរឹទ្ធនិងសម័យលោហៈធាតុទោះបីជាឥទ្ធិពលនយោបាយរបស់ពួកគេបានថយចុះក្រោយពីសតវត្សទី13ក៏ដោយគេដំណើរវប្បធម៌ជាពិសេសតាមរយៈភាសានិងស្ថាបត្យកម្មនៅតែរស់រានដល់បច្ចុប្បន្នដោយមានភាសាខ្មែរនិងភាសាមន្តធ្វើជាភស្តុតាងដ៏រស់រវើកនៃប្រវត្តិសាស្ត្រដ៏យូរអង្វែងរបស់ពួកគេសូមអរគុណសម្រាប់ការតាមដានស្ដាប់សូមបងប្អូនបន្តស្ដាប់នៅវីដេអូក្រោយទៀតដែលនិយាយសម័យផ្សេងទៀតនៅក្នុងប្រវត្តិសាស្ត្រខ្មែរសូមអរគុណច្រើន